ngày mônนี้ยังจับปุโกนโกนทะลังกโลดับใบดัดนำใจอ่อยปุเก๋พอมีบองบองเจีจ้างกอดสัวทาเธอไม่อ่อยบัดใจฉะนั้นยังสมองบางหันปีวิธีบอกปุยเยื้องกาปีกับอ่อยเมียนใจเลยโกนโกนอ่อยน้ำพอปะปอได้ใจคำเลยคลุนปุกวดเนี่ยแต่ก็เครียดพายจะสกอใจยังไงส่วนนั้นเมียนเลยโกนโกนนอนเนี่ยแต่ก็คณีเดียนบาโกนบองบองกับมงแต่เมียนใจนึงยืนกับตกเตียนเนี่ยแต่ก็คณีอาจจะเริ่มปราถนำในบ้านเกี่ยหายทาประวิโตอันทำนี้ได้คือกิจกโลโดยยมกันนี่คือสายสับเตอร์50มวยโอลิเวอร์ต่อเล็กขอบทมยังเก่งจังมันเถอะจำได้ไอเนี่ยเซนคือเกเล็บขนาดตัวชินยังไงโดยปงปงปอตักสมอนี่คือแบบไพ่ตัวแสเนี่ยมันเนี่ยช่วยจัดทำนั่งนะโดยลูซินีจังอันจะบัดประคอมเกเล็บคือด่าเตอร์เล็บยำครัวไอมองให้ทำนี้ได้เบอร์สันเจเนี่ยแต่คนนี้มีโกนปีเนี้ยให้กะโหลกว่าแต่ดับกะโหลหรือก็ดับกะโหลติดตัวอายอมาขอบนี้มาปูชีปีไอ้ขวดยำบันโอลิเวอร์นี่คือเธอจะมาขอใบให้อาทมยังเกเดียนให้ทำนั่งได้ทมเคลื่อนในสายจังนะยังมันโกนบอกยมช่วยจัดมันแทนบัดยืงบ่าประชดเต้แมนแต่โอลิเวอร์นะมีเน็บเส้นกันจังไหนโดยซัมเมอร์นี่คือซัวแมนเทนđã tới nhầm một ai này chung bên nhung nó sao tự nhầm tham năng hao vậy tay nơi trong ban nhầm thì nè coi chung bên dương xong nhầm tiền mòn vì tức mình bên này cái chơi tạo nhầm cát vừa đi vừa mùi khai đạm mà đòn nữa ổn bênนี้ฉลาดนะxong dương sau sậpเนี่ยsập xong nhầm á hơi nhỉ nhầm thứ năm xong mà ai thôi cái thừa này snow này ai cho làng du rồi cho màn này cho nên là cái này còn tục tiền á ai phở vị thì đôi nhầm bán chặt bộ cồn thằng cả lỗ hỏi đã thứ năm tăng cả lỗ bỏ bộ cồn video nhầm này hỏi cứ nhầm do cồn ta đã thứ năm chạy nữa hỏi nèกับออยปุกวดชื่อตอนไอ้นี่คืออายกาเปียสัตว์ใจกับออยคำเลิกลุนโกนออยใบใจนี่คำว่าจุนกาอายดังกายจุนเงินคนดังกายให้คนดังกายนึกอายปากปอดอชีวิตจังเนี่ยแต่ก็เนี่ยกูจำที่ได้ไหมเนี่ยแต่ก็เนี่ยสลายโกนแม้นกลมตกไอ้ปุกวดชื่อทนตอนนายเลยทำนิ่งตีเตอร์นำใบสองเพียบโกนเนี่ยแต่ก็เนี่ยลูซี่นี่โจแปดตีไรเนี่ยแต่ก็เนี่ยครอบแต่เคยวิดีโอลูซี่ไอ้ยำสัญญาณจังละโหดแม่เนี่ยมาไงโมนี้ยำเคยเกมุกสงบสงันใหญ่ตกหมกนั่งเมื่อม้อคืออัดสูครูนมองนะเราไปเคยแบบนั้นอัดตบยูเตกับนอมลูซี่มาแต่เพลียมองไอ้มูลละให้ได้โจไปนั่งได้ซาแต่ลุยยำปองมอนเอาผมมวยกรอบปองมอนได้เหมือนตอนเลี้ยงตักซ้อมองจังให้ยำเตอร์สตาเมโรจังให้กับบาโคยไปอะไรนั่งจัดนำต่อตะบานไอ้แปดจัดนี่คือจัดดำใบโบมยอเชียมลูซี่ยอตะปินัดเกดังทาตีที่ถ่ายหมดมาโจไล่สักจัดเงี้ยมุกเจงอัดมือมุกแปดเตได้cái ọt tiền nhá ọt tiền cái thẹn tranh ấy nó nơi nghiêm mòn nhà tao kia mơ về đây lục khu quạt chạm mà chỗ sọc chất chậm mòn dần con tay ọt sải tệ hỏi đây kia nó còn mình tiền cái trại tầng ọt cứ nơi nghiêm là mấy iPad phơi ca mòn bên to bị lục khu ban giờ chiêm Lucy tập bình hỏi là tập ho tranh máu cứ mình thường ấy tệ còn tài Lucy nó nhầm ấy cho tay mình lo đại thừa ấy Lucy nó còn chịu puฉะนั้นให้ลูกครูเนี่ยครูบานดัสโรมเอาลูซี่น้องกำลังไปได้เนี่ยครูคอมเชียร์บาเอาอันนี้คือลูซี่นี่เฉลี่ยพร้อมได้เนี่ยครูปีดองติดย่อมจ้องชงอมองดอเป็นจังเลยโอ้นี่ชื่อว่าเป็นยังไงเนี่ยเฉลี่ยกับบาโคเจนเด้อแปดได้ย่อมจะนำเตอนั่นคือชั่วโมงแปดสัตว์สามกีถ้าปีม้วนก่อนเนี่ยมาโดนวอดนี่ก็วอดเนาะคนใต้แล้วก็โดนตีตังมาโดนสลายเรียนอันตรายเตวีวิ่งไล่บอกว่าทำไมนี่คือเมียนตุ่มโฮมทมเชียงม้วนหอยเมียนผ่าสกปรกหนึ่งเมียนอนามัยกปูขั้นตุ่มนกจัดย้อมตกจัดคางกวาดอยู่ไว้พอใจม้าเพลียมจะบ้าจังมองเนี่ยแต่ก็คือได้จองตือแปดสามเมื่อกี้นี่ก่อนได้โจตือ Google search มัวกวาดตั้งหนึ่งใจไงไอลูซี่นี่คอยปีบามชูสโรมในกระไรกวาดไปกระละมองตลอดมองไว้โดยเจียยำมันแย่ตามเพลิงมองอ่ะให้เจียจับดามสูคล้วนไว้ง่ายเติบอันยำจังตอนปีตะดอเตี้ยคืออันยำคลั่งเชียงมนตะเทียดเกบาโคยโดยปีมนไว้ง่ายเกปอมไอวายวันบ่อยยำได้ยำเตี้ยได้สำหรับเตอลูซี่ในกบาโคยจะได้บาธรรมดามันแก่คริสตัลเต้เป็นนี่เกี่ยวกับปงจับประดามดังติ๊กทายมกับปงตะนอมเกเติมงูตักเชี่ยเยี่ยมเรือบ่มระพันไตดังโลดเพลิงนาไกลทะเลบะเชิงเดี๋ยวตัวไอ้เนี่ยย้ายไปมันนั่งมองระวังแต่จับไปบ้านนึงอันนี้คือเชี่ยไอ้เด็กคริสตัลไอทัวบานคริสตัลทัวกรุบแบบอย่างดำใบรีแรงขยมกับบอลงูตักไอเกคำงูตักเมื่อท้ายเบลปันดังไอเป็นในคลายที่ละงูตะกตอนบานมาในตีพองตีจันแขกบาดตัวเต้ยำเกาะสบู่ไอเกนั่งห้อยคือยำไถ่อับตกใบในตีเตอปรำในตีเตอก็อบลอมันใต้แผ่นตีคริสตัลทองมันจองบานตอนใช่ยี่เงินยำสบู่ซึ่งอ๋อเงินยำสบู่ซึ่งอับยอมไหมล่ะจำที่เกียรติจำที่เกียรติงูตะกอยเยอะ
សិនណាចូលជាងក្រៅហ៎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 ហ៎ចូលជាងក្រៅហ៎អ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគ្រីស្តាល់អត់ចូលចិត្តងូតទឹកទេប៉ុន្តែពេលផ្លុំរោមគ្រីស្តាល់ចូលចិត្តជាពិសេសចូលចិត្តឲ្យខ្ញុំផ្លុំកន្លែងនេះឲ្យគេនេះកកហ្នឹងគេចូលចិត្តណាដឹងមិនដឹងប្រហែលជាអាសើបមិនដឹងឬក៏ស្រួលមិនដឹងដល់មកឡើងវិចមាត់អស់ហើយនិយាយទៅមានគោលមួយនេះហត់ក៏ហត់សុបាយក៏សុបាយពីថាស្ដាច់ហ្មងអ្នកទាំងអស់គ្នាដែលមាន Husky ដឹងហើយដឹងថាចរិតពួកគេយ៉ាងម៉េចហើយតែពួកគេស្រឡាញ់យើងជាម្ចាស់ណាស្រឡាញ់ខ្លាំងមែនតើលើបានតែបណ្ដាគេឲ្យបងភ្ញៀវឲ្យហ៎អូយមានភ្ញៀវទិញបាល់ឲ្យលេងទៀតហើយល្មមមាត់វាហ្នឹងហ្មងមាត់ឡើងប៉ុណ្ណានេះជាដំបូងប៊ីងប៊ីងសូមអរគុណបងដែលខំទិញឲ្យវ៉ាន់ឲ្យអូននៅនេះលេងមិនធម្មតារបស់លេងទេសំបីតែខ្សែកក៏ដោយឆូកូនេះមានបងម្នាក់គាត់ទិញខ្សែកនឹងឲ្យឡើងស្អាតចេញមកឡើងកូនស្រីហ្មងណាហើយមិនធម្មតាប៉ុណ្្នឹងឯងមានបងជនជាតិបរទេស2នាក់គាត់យូរមកស្បោងឲ្យអញ្ចឹងសុទ្ធតែរបស់លេងហើយនឹងរបស់ញ៉ាំនៅដល់កូកាហ្វេនេះពោពេញទៅដោយក្តីស្រឡាញ់មកសំបីតែក្រុមការងារពួកខ្ញុំក៏អញ្ចឹងដែរត្នេចាប់ប៊ីងប៊ីងមកម៉ាស្សាអញ្ចឹងហើយអូននេះអញ្ចឹងដែរបានគេម៉ាស្សាឲ្យធ្វើមុខមើលគេធ្វើមុខឡើងសឹមមកមិនធម្មតាប៉ុណ្្នឹងឯងសំបីតែ Oliver កំពុងតែដេកក៏ចាប់គ្នាពាក់ស្បែកជើងឲ្យដែរងប់ហើយមានអូនខ្លះហ្នឹងឃើញយើងកាន់ក្រាសិតហូមអញ្ចឹងយើងសុំយើងសិតដែរចង់សិតចង់ថ្នាក់ថ្នមកូននៅនឹងដូចគ្នាអូឆ្លាតដែរអ្នកទាំងអស់គ្នាហើយឃើញអញ្ចឹងខ្ញុំមានក្តីសោកហ្មងតែមានច្រើនអ្នកណាសម្រាប់អូន2នាក់នេះក៏អញ្ចឹងដែរចង់សិតរោមឲ្យពងអ្នកហួយធ្វើអាពងនឹងអញ្ចឹងដែរដឹងគេស្រឡាញ់អញ្ចឹងដេកឲ្យសិតហ្មងអ្នកទាំងអស់គ្នាដឹងហើយពេលដែលខ្ញុំឃើញភ្ញៀវដែលមកលេងហាងពួកយើងឲ្យស្រឡាញ់ចូលចិត្តពួកគេអញ្ចឹងពួកយើងរំភើបមែនតើពេលខ្លះលួចឲ្យញ៉ាំពីចងាយទៀតពីព្រោះខ្ញុំយល់ពីក្តីស្រឡាញ់ចេញពីចិត្តរបស់ពួកគាត់ខ្លះទៀតចាប់ថើបចាប់កញ្ញិចចឹងហ្មងណានេះដូចប៉ាបានគេថើបឲ្យធ្វើមុខឲ្យឡើងស្មើហើយកូននៅនេះដឹងចិត្តយើងទៀតដឹងថាយើងស្រឡាញ់ដឹងយើងចូលចិត្តចឹងនៅស្ងៀមឲ្យយើងអោបថើបតាមចិត្តចំណែកឯភ្ញៀវដែលមកលេងនៅហាងពួកយើងតែងតែឃើញពួកគាត់ទៅវិញដោយស្នាមញញឹមគាត់សប្បាយចិត្តណាពេលដែលបានជួបកូននៅនេះហើយនិយាយទៅក្តីសុខហ្មងនេះដោយសារខ្ញុំបង្ហោះវីដេអូនេះហើយទៅមានបងសួរថាមិនបានគ្រីស្តាល់ភ្នែកក្រហមអញ្ចឹងសួរអ្នកសួរហ្នឹងកំពុងគិតថាគ្រីស្តាល់ឈឺអីហ្មងប៉ុន្តែភ្នែកក្រហមមែនតាក្រហមនៅក្នុងវីដេអូអ្នកទាំងអស់គ្នានៅក្រៅគឺពណ៌ខៀវហើយទៅពេលដែលថតឃើញពណ៌ក្រហមដោយសារតែភ្លើងវាចាំងត្រូវភ្នែកគេហ្នឹងមិនឃើញក្រហមអញ្ចឹងអ្នកទាំងអស់គ្នាឈប់យល់ច្រឡំទៀតទៅអូនអត់កើតអីទេហើយភ្នែកពីធម្មជាតិរបស់គេហ្នឹងស្អាតពណ៌ឡើងថ្លាខៀវហ្មងដោយត្បូងគ្រីស្តាល់អញ្ចឹងហើយទៅខ្ញុំដាក់ឈ្មោះគេគ្រីស្តាល់ទៅភ្នែកខៀវតាំងទូចហ្មងណាហើយសាប៊ូប្រភេទនេះគឺខ្ញុំប្រើទៅឲ្យគ្រីស្តាល់ពេលដែលខ្ញុំប្រើខ្ញុំចាក់សាប៊ូប៉ុណ្ណឹងហើយខ្ញុំថែមទឹកដើម្បីឲ្យវាបានច្រើនហើយពពុះល្អសាប៊ូប្រភេទនេះខ្ញុំប្រើទៅឲ្យ Lucy ដោយសាប៊ូនេះគឺមានគុណភាពល្អហើយវាធ្វើឲ្យក្អូបហើយខ្ញុំច្រកចំណោះកន្លះលីត្រនេះដើម្បីឲ្យបងសាកតេស្តមើលថាវាគុណភាពយ៉ាងម៉េចជាក់ស្ដែងខ្ញុំយកទៅងូតទឹកឲ្យ Lucy ហើយ Lucy រោមគេដោះបានក្រាស់ស្អាតទុនល្អតែវាក្អូបមែនតើវាក្អូបដូចស្ករគ្រាប់អញ្ចឹងឈ្ងុយគួរឲ្យចង់ស្និទ្ធស្នាលជាមួយពួកគេហ្មងហើយវិធីដែលខ្ញុំងូតទឹកឲ្យពួកកូនហ្នឹងគឺខ្ញុំកក់សាប៊ូឲ្យគេហើយខ្ញុំផ្អាប់សាប៊ូនឹងចោល3ទៅ5នាទីវិធីបែបហ្នឹងគឺល្អមែនតើអ្នកទាំងអស់គ្នាអាចសាកបានអូខេឥឡូវទៅស្ដាប់គ្រីស្តាល់គេបញ្ចេញសមត្ថភាពរបស់គេទៅមើលខ្ញុំសួរគ្រីស្តាល់ទាំងអស់គ្នាគ្រីស្តាល់បណ្ដាគេហេវហ៎Love you. Love you, sir. Say I love you. អ្នកទាំងអស់គ្នាមានស្គាល់អូន spin នេះអត់អូននេះល្អិតជាងគេតែ2គីឡូជាងឯងរោមគេមួយថ្ងៃនេះដោះកាន់តែវែងទៅហើយមាន spin នេះទូចញើបហ្នឹងមានបងខ្លះគាត់ថាស្រឡាញ់រោម spin វែងហើយស្អាតក្រាស់ល្អអញ្ចឹងណាបើសម្រាប់ខ្ញុំវិញខ្ញុំអត់សូវជាស្រឡាញ់ទេដោយសារតែវាវែងជ្រុលហើយមួយទៀតគឺវាដូចថាអាណិតវាគ្នាមានតូចប៉ុន្តែត្រូវយោងជាមួយរោមដ៏វែងរបស់វានឹងកំពុងគិតថាគួរតែសម្រេចចិត្តកាត់ចេញឬក៏យ៉ាងម៉េច
បើជាអ្នកទាំងអស់គ្នាស្រឡាញ់រោមវែងជាងឬក៏ស្រឡាញ់រោមខ្លីៗវិញឥឡូវខ្ញុំសម្រេចចិត្តថាកាត់រោមស្ពានខ្លះហើយចង់សេរីឲ្យស្ពានហ្នឹងទៅជាម៉ូតមូលប៉ោងមូលនិយាយទៅខ្ញុំសិនកាត់រោមមកកាត់ឲ្យគ្នាហ្នឹងកាត់ទាំងបថុយបឋានឲ្យចាំមើលតែកាត់ចេញមកគឺរៀងបែបហ្នឹងអ្នកទាំងអស់គ្នានិយាយទៅខ្ញុំមិនមែនជាអ្នកជំនាញខាងកាត់រោមអីទេខ្ញុំគាត់តែចេះតែសេរីទៅហ្នឹងមានកន្លែងខ្លះក៏កឆែតកឆោចឹងទៅវាអត់ទាន់ស្មើផ្លឹងហ្មងទេហើយខ្ញុំស្រឡាញ់ស្ពីននេះថងមួយអត់ខ្វល់ថាយើងកាត់ឲ្យគេនឹងបានស្អាតល្អឬក៏កឆែតកឆោតថងណាទេដឹងតែគេសប្បាយចិត្តមើលទៅមុខដឹងហើយអញញឹមធ្លាក់អណ្ដាតតិចហ្នឹងគួរឲ្យស្រឡាញ់ណានិយាយទៅអ្នកទាំងអស់គ្នាបើឃើញស្ពីននៅខាងក្រៅដឹងតែទប់ចិត្តអត់បានចង់តែកញ្ញែកហ្មងពីព្រោះខ្ជូតពេកខ្ជូតឡើងដូចតុក្កតាមានចលនាអញ្ចឹងណាលូស៊ីតែងតែញឹមនៅពេលដែលគេសប្បាយចិត្តឬក៏គេមកស្វាគមន៍យើងហើយពេលខ្លះស្វាគមន៍ដោយទៅពណ៌ម៉ែវ៉ាវ៉ាន់របស់គេនឹងយកមកប្រមូលយើងលេងហើយមួយរយៈនេះខ្ញុំទទួលបានសំណួរជាច្រើនដែលគាត់សួរថាមិនបានខ្ញុំទៅលេងលូស៊ីអត់ញឹមអញ្ចឹងហ្នឹងហើយបងខ្ញុំចង់បញ្យល់ថាសត្វសំណក់គឺមានអារម្មណ៍ដូចមនុស្សយើងអញ្ចឹងគេចេះសប្បាយចិត្តគេចេះពិបាកចិត្តហើយពេលដែលគេញញឹមហ្នឹងគឺជាពេលដែលគេសប្បាយចិត្តដូចមនុស្សយើងអញ្ចឹងណាដូចលូស៊ីនេះអញ្ចឹងគេញញឹមនៅពេលដែលគេរត់មកទទួលអ្នកដែលស្គាល់មិនថាខ្ញុំជាម្ចាស់ឬក៏បងដែលចំណាំមកលេងហាងទេលូស៊ីតែងតែរត់មកទទួលអញ្ចឹងណាអញ្ចឹងបងដែលចង់ឃើញលូស៊ីញញឹមហើយធ្វើក្បាលតងោលអញ្ចឹងណាតោះតែមកលេងហាងពួកយើងឲ្យបានញឹកញាប់បន្តិចថាខ្ញុំអូសទាញក៏បានដែរប៉ុន្តែគឺជារឿងពិតអ្នកទាំងអស់គ្នាតោះតែលូស៊ីស្គាល់ទៅឲ្យញឹមដាក់លូស៊ីនេះជួយចិត្តអួតយើងណាហើយរបស់ដែលគេយកមកអួតយើងហ្នឹងអសូវថាមានតម្លៃគ្រាន់តែកូនថងអញ្ចឹងក៏យកមកអួតគេដែរថងតយោឬក៏ថងអីដែលភ្ញៀវគាត់ធ្វើជ្រូកអីហ្នឹងគឺពណ៌មកហើយពណ៌មកអួតខ្ញុំហើយក្បាលតងោលហ្នឹងមិនចោលទេគឺអួតយើងបែបតងោលអញ្ចឹងហ្នឹងហើយអ្នកទាំងអស់គ្នាអូននឹងជួយចិត្តពណ៌មេវ៉ាន់ណាអត់ដែលនៅតនេទេពណ៌មេវ៉ាន់ហ្នឹងគឺមានមូលហេតុរបស់គេដោយសារតែខ្ញុំចំណាំលេងបាល់ជាមួយគេដល់ពេលអញ្ចឹងឲ្យតែមានអីវ៉ាន់អីទូចគឺពណ៌មកខ្ញុំទាំងអស់ដូចរបៀបថាពណ៌មកប្រពៃយើងលេងថាណោះតែនេះអូនមានអីលេងពីនេះអីនៅជាមួយគេរងថ្ងៃឃើញតែគេឲ្យញឹមនឹងមានក្តីសោកមែនតើអ្នកទាំងអស់គ្នាហើយក៏មានភ្ញៀវមួយចំនួនធំដែលចំណាំមកលេងហាងខ្ញុំសឹងតែរាល់ថ្ងៃដោយសារតែចង់មកឃើញលូស៊ីឬក៏ចង់ឃើញកូនដទៃទៀតព្រោះពួកគាត់ធ្វើឲ្យយើងបាត់ភាព stress បាត់ភាពហត់នឿយហ្មងអញ្ចឹងបើអ្នកទាំងអស់គ្នាជាអ្នកស្រឡាញ់គីមកទីនេះគឺត្រូវហ្មងនៅទីនេះមានកូនច្រើនមែនតើទាំងអស់20ក្បាលហើយមានទូចមានធំចំណែកឯលូស៊ីនេះគឺនៅនឹងជាប់ចំណិចអ្នកទាំងអស់គ្នាអាចមកលេងពួកគេបានណាហើយរូបនេះគឺជារូបដែលគេនៅកាលពីក្មេងពេលនោះតាមតា2ខែ Mamá, yo quiero, mamá, yo quiero, mamá, yo quiero, mamá. Dash and pepper, dash and pepper sounds American way. Mamá, you quiero, Mamá, mamá, you quiero, mamá, mamá, you quiero.